្យាល័យសម្រោងក្នុងបាទអានោះជាល័យសម្រោងក្នុងភាសាមិញត្រូវបាន Francis Lee បាទឡំមុខបាទសូនបាទហើយ Friendship A ម្សិលមិញក៏បានបាទតាំង Fan Sport មួយទល់នឹងសូនដែរបាទចាំមើលអនុវិទ្យាល័យសម្រោងក្នុងឬ Friendship A បាទជាអ្នកទទួលជ័យជំនះនៅថ្ងៃនេះបាទតាមអំឡេខែបាល់គាត់មួយបុកបាទសរាន់បាទនៅក្នុងនេះ Friendship បាទបាត់អស់ហើយបាទសល់6អ្នកឲ្យគួតបាទអ្នកចាំទីធូសុខាលេខ3សុខចម្រើនលេខ6ខំវិសាខំសិលាបាទបានកាត់លឿនស្អីមិញបាទអត់ដល់ឃើញឲ្យលុយទេបាទលេខ9ដបដុល្លារលេខ7មួនពិសិដ្ឋនិងលេខ4រុំចំភីបាទនេះឯងខាងអនុជាល័យសម្រាប់ក្នុងបាទអ្នកចាំទីបាទផុនសុភ័ក្របាទលេខ12សរិទ្ធសវណ្ណលេខ10ម៉ៅភិរុមលេខ11បាក់ភិរិទ្ធលេខ14ទឹកស៊ីដែរបាទចូល1បាទហើយបាទប្រកាសឈ្មោះគាត់អស់ហ្នឹងបាទ Friendship A បាទងំមុខដល់អនុជាល័យសម្រាប់ក្នុង1ទល់សូនបាទលេខ30វិញរតនាបំរៃកីឡាករ3នាក់អត់មកបាទរុនសានុនខោហាវហើយនឹងពឿនសុភេងបាទបាទគ្រាមកទី1ទៀតហើយអូទេជួយក្រុមបាននៅសុខាបដាច់មកជើងមួយសវាញ់បាទអញ្ញាតារាឲ្យបាល់អីបាទអាយជ្រុំបាទបាទឆ្លាល់ជ្រុំទៅខាងក្រុមអនុជាល័យសម្រាប់ក្នុងបាទចាក់ចូលតែមកខ្មៅពីអូនតុកឡាវ៉ាដាក់គេចូលមកហូមឡាគូយូណូមកមកទៀតលេខ7ហើយសុខចូលទីដល់សរសម្បត្តិបាទអមលើកាត់ដុល្លារ
អីបាទសបានអត់មកស៊ីណេស៊ីណេចាក់ចូលចាប់សុខាថាបោះមកលើបាទកោលឆ្អន់ដោយសុភ័ក្រសបច្រើនចាំបានឲ្យទៅស៊ីឡាតែកាត់ឲ្យភិរុនបានបានទៅប្រាំទីតាប់ចាញ់រៀងបាទគឺរស់ជាបោះឡារុចិត្តជ្រើរេបាទកោលឆ្អាននេះលើកបាល់ចូលបាទហុំនេះឡាលើកជះឲ្យបាទអ្នកចាំទីពាក់បាទញាត់ចេញដោយសវណ្ណបាទបានបាល់ខាងប្រាំទីជាបន្តបាទបាទឲ្យពិសិដ្ឋពិសិដ្ឋលើកឲ្យទៅឡាអូទៅឡាតែបាត់ត្រូវបាទចេញក្រៅបាទពាក់ទួលបាទទៅឡារត់ទៅជាន់ជើងទួលតែមកសាទៀតបាទបាទចម្រើនលើចូលបាទចំគូតកីឡាករចេញបាទប្រិនស៊ីបកំពុងតែដាក់សម្ពាធបន្តបាទបាទជុំប្រិនស៊ីបមួយជើងជះចេញដោយដោតមួយជើងទៀតពីរតុកឡាបាទតនតុកឡាបាទបាទកុំខ្លាចសុខអោបាទលោកភាក់បាល់បាទបាទបាល់ជ្រុងទៅខាងអានោះជាឡៃចម្រៅក្នុងបាទបាទចូលចាប់ចាត់ទៅសុខាបោះមកលើបាទបោះបំរុងនឹងមកចូលទីក៏បន្លែងខំបាទបាទសុភ័ក្របោះមកវិញចាប់ចោលលើសុខាបាទព្រោះថាបើមិនចេះទេសវណ្ណនៅចិត្តនឹងបាទអាចចូលទីបាក់ដោហើយបាទប្រតិបដោលេខ4ចូលក្នុងសម្រាប់ឯងបាទអូពីចូលបាទមិនអាចស៊ីណេតលួតបាក់ជើងឆ្នាំបាទសុភ័ក្របោះមកឆ្ងាយឆ្ងាយវិញស្វាន់ស្វាន់ទៅលេខមកតែគាត់ទៅពិសេសបាទស្ដាច់ចេញដោយស៊ីណេតបាទបាទពីនេះបាទកំហុសទី1ខាងនោះជាឡៃសម្ដងក្នុងបាទបាត់បាល់ឡើងដោយសេឡាដែលមានកម្លាំងជើងល្អសេឡាអូហូបាទកោបវិញបាទគាត់កោបវិញបាទកោបចេញក្រៅបាទគបីសុភ័ក្រមកលើតែបាក់ក្បាលពីសេឡាទៅវិញទៅជាប់ស៊ីណេតស៊ីណេតចាប់1ចាប់2ជ្រែកតែរួចទៀតបាទចរិតចរិតកាត់ឲ្យសវណ្ណបាទបានល្អបាទជើងហាមប្រសិទ្ធបាល់ចេញក្រៅបាទបាល់ជ្រុងទៅណាមនុស្សជាឡៃសម្រាប់ក្នុងលើចូលបានបុកសំណាញ់ចេញក្រៅបានបាល់ទៅដល់ប្រសិទ្ធបោះលេងជាបន្តមកឲ្យស៊ីសិនយកឲ្យទៅតុលាដាក់ឲ្យទៅមិនរួចពីភេរុនពីសិនឲ្យមកក្រោយវិញចិត្តឡាបដាច់ពីសុខាឆ្ងាយឆ្ងាយបាទបាល់ចេញក្រៅបាទបាល់លួយបាទបាត់បាល់ទៅខាងសំរោងបាទពេលរត់ទៅអ្នកតាមបាល់វាលើកមកបាទជាប់ទៅសេឡាសេឡាយូចេញក្រៅបាត់ហើយបាទបានទៅរត់រត់កាត់ចូលចាក់ចេញសុទ្ធមួយបាទប្លុកជាប់ដោយតុលាបាទអូមិនតុលានេះបាទពិសិដ្ឋបាទ
សិលាបាទសិលាទៅមួយចរិតបាទតើមិនរួចបាទចេញក្រៅបាទឲ្យចរិតមួយទៀតចរិតតតអូបាទអស់មុខមួយជាមកាត់ខាងឯងមុំនឹងរងបាទតែមិនចូលបាទសុខាបោះមកលើឲ្យគំហេងបាទគំហេងបាទសុតមកជើងពីផរុនហើយដួលខ្លួនឯងសុតពីសំងមួយទៀតតែកាត់បាននៅគំហេងឃ្លាចោលនៅគំហេងបាទអឺគុំចំណេញណាបាទបងអូយបាទបងអូយបាទអរគុណណាស់បាទមួយជើងពីសមាន់ជះចោលលើសុខាចោះទៅសាលាសាលាឲ្យសុខហេងគុំហេងបាទផ្លាច់មកលើចោះភិរុផ្ដាច់ខោឆាបានលើសុខាបាត់ខោខោចេញក្រៅវាជ្រុងបាទបាទជ្រុងបាទបាទសុខាលើបាល់ជ្រុងមកចាក់ចោលទៅទៀតហុកបញ្ចូលទីតែម្ដងបាទអូបាទចំរបាទីបាទសុខាចាប់បានវិញគប់ទីតិចចាក់ដល់ឡាក់ក៏ចេញតើមិនលួចពីសិទ្ធញាក់1ញាក់2បោយដុល្លារទេ1 2បោយពីសិទ្ធឆាបានដល់ស៊ីណេចាក់ចូលដល់ភេរិតភេរិតឲ្យសវណ្ណឆ្វេង1ប្រូបាទីបាទបាក់ល្អដូចគ្នាបាទវត្តជុំល្អដូចគ្នាបាទលេងស្ដាប់ថ្មីផងតែអត់ដឹងមិនអានទូទៅទេវិញបាទតុកឡាតុកឡាហើយមនុស្សពីភេរុននេះក្នុងគ្នាបាល់ទៅក្រៅមួយបាទទៅ friendship បាទទៅបាល់វិញពីតុកឡាចំភេរុនណែបាទជើងទៀតចំភេរុនទៀតបាទបាទបាល់ទៅគោ friendship ហើយបាទបោះឆាយឆាយពីសុខាបញ្ចុះទីមកដល់សុភ័ក្រចាប់ពីសិទ្ធចាប់ឡាកោចេមចេមសុតមួយអស់ដាច់ទីគេបោះជើងខ្លាំងពីសិទ្ធពីសិទ្ធកាត់ចូលមកនឹងភិរុនបាក់ទៅហើយឲ្យទៅដុល្លារតែមួយអូវ៉ាវីវីយ៉ាងម្ដងបាទអើអូនអូនឈរអ្នកគ្រប់គ្រងបាទខិតទៅមើលឃើញទេបាទចង់តង់ទី1បាទលទ្ធផលThank you.
កាប់មួយចាំទេពីទៅមិនដាក់បានផលបានចឹងវិញអញ្ចឹងអាចច្រឡាយបាទលោកអញតិច Princip កំពុងដាក់សាធិបាទសុខាសុខាលោកចូលតែម្ដងបាទជះចឹងឲ្យសុភ័ក្របាល់ចេញក្រៅបានទៅខាង Princip SC ជាបន្តបាទចម្រើនចម្រើនចាក់ដល់សុខាតែមកក្បាលអូយបាទខ្ពស់បន្តិចបាទបាទ Francis B នៅ Fan Sport A បាទសូមមកចូលតុគណៈកម្មការឆៃបន្តិចបាទរួមពិនិត្យបាទមិនឆៃអីទេបាទទូពិនិត្យបន្តិចបាទមួយជើងបាទសេអាឆៃឡាលោកទៅមុខនេះឆៃឆៃបាទចង់ Fan 1បាទអោយញ៉ាំញ៉ាំជួយជិះសុភ័ក្រកប់មកមុខទីវិញតែមកក្បាលដល់ចម្រើនជាប់ទីណេទីណេឈិនដល់សុតបកគូចម្រើនមួយទៀតព្រះរំសុតអូព្រឿនដល់ព្រួយមកជើទៀតបាទសុតពីរដងបាទបាទគ្រាមតិចទួយបាទល្អមែនបាទចម្រើនមួយព្រះរំបាទបាទហើយយើងចាក់ដៃគ្នារួមគ្នាតាមទៅបាទព្រះរំទីណេអូបាទទីណេបែរមួយតិចតែសេការប្លុកតុកាប្លុកចាប់បាទប្រិនស៊ីបីបាទមកក្រោយតុគណៈកម្មការបាទស៊ីណៃលោកសាវឹងបាទគេថែមមិនត្រូវអល់មិញបាទជាប់ពីរុនហើយពីរុនដាក់ដល់មុខទីអូអល់ល្អមែនទែនសេឡាបាទពីរុនចាប់ចានមកជើងចូលល្អដែរតែចូលល្អដែរបាទចូលដល់តុលាលើកបោឆៃបាទធារិតតែមិនបោបាទស៊ីណៃតូចតែលើកបោមិនឆៃទេបាទបានបាល់ offensive ដែលឲ្យសុខាតែឆាប់បានឲ្យសរវ័នសរវ័នសុតមកជើងអូបាទអាចកែយកទីចំរបាទីបាទចំបកោទីចេញក្រៅបាទបាន offensive វិញលោកឆ្ងាយឆ្ងាយបាទពេលទៀតហើយនោះបានមកគោលខាងកំរោគប់មកឆ្ងាយឆ្ងាយវិញសេឡាបាត់បាត់មកជើងទៅលើដល់ផុតមួយខ្លួនមួយហ្នឹងបាទភិរុនចាក់ចូលចាប់ទៅសេឡាផ្ដាច់ឲ្យសវ័នកំបាល់កណ្ដាស់មកខ្លួនឯងបាត់ទៅបុកគេបាទបាទឲ្យព្រឹងទីមកក្រៅបានបាល់ជំនាញអានោះជាឡៃសម្រាប់ខ្ញុំបាទជាឡៃមកដល់វើចូលតែមកក្បាលអូបាទធ្វើដល់បាទជាឡៃរងនោះមានដូចជា4ជុំបាទចាញ់មួយស្មើមួយឈ្នះមួយគប់លើទាំងឡាបាទតុលាបាទចាប់ជាប់ដៃចេញដៃបាទអើយបាទបាទបាទពីនៃទីប៉ាបាទក្រុមនឹងវិញបាទលេងដូចមិនសូវមានកំហុសទេបាទដល់មុនហោះមកខាងបាន1ទេបាទបាទអ្នកណាជាអ្នកបត់បាទសវណ្ណមានក៏ធារិតមានក៏ភិរំបាទចាំមើលទាំងអស់គ្នាថាចូលឬក៏មិនចូលបាទបាទចេញក្រៅក្នុងវងអស់ហើយ
មួយជើងអូតាប្លុកបានជួយបានទៀតអូល្អមែនទេណាតូឡាបាទកាឡាកោជេងដឹងត្រូវអីទេបាទញ៉ាំកណ្ដាលមើលមិនឃើញបាទបាទសំគូតឬយ៉ាងម៉េចបាទវិញអែលបាទស្បាយចាប់ទៅអត់បាទអីទេបាទកាឡាកោជេងរឹងមាំណាស់ហើយជាបន្តអូហើយថាញ់ថាញ់ខ្ញុំចាប់ហីបាទគ្នាចាញ់ពីភេរុនបាល់ចាញ់ក្រៅបាទលើកចូលគ្នាមកចូលពីភេរុនចាប់គាត់នៅកន្លងអត់គាត់ទេគាត់គ្នាមួយទៀតចាញ់ក្រៅបាទភេរុនសំបានកាត់ចូលទៅមនុស្សមួយចង្ការចាប់ក្លាក៏ចេញសំបានគាត់គ្នាដល់ចង្ការរូមិនបានទេបាទបាល់ដាច់មួយស្មើមួយលោលបាទគ្រប់គ្រងបានមិនបានល្អបាទសុភ័ក្របោះមកលើតែដៅសុវណ្ណតែចាប់ចង់ដៅដុល្លារបោះមកលើវិញឲ្យតែដៅភិរុងពីរស្មើចេញអាចេញអូបាទគ្រប់នឹងចូលទេបាទស៊ីណេតឲ្យអាចេញសុខានេះមួយឆាបានទៅរត់មកជើងទៀតល្អណាស់ដុល្លារដុល្លារជួយសង្គ្រោះបានចង់ពីរលេនគ្រាប់ហើយបាទបាទបាល់ទាំងក្រៅបាទបានទៅខាង principle បាទល្អមែនទេបាទសិលាអត់តុលាបាទដនតុលាបាទទៅចាំទីយុទ្ធសុខាបាទលើពីសិលាចូលអាចឲ្យភារិតទាំងក្រៅបាទដល់ណាគប់ឆ្ងាយឆ្ងាយមកទេតែមកដល់ពីសវណ្ណធារិតចង់បកចែកទៅមិនរួចបាទសវណ្ណក៏តន់ទេតន់បាទឃ្លាចេញក្រៅបាទបាល់ទៅខាង Friendship ជាបន្តបាទបាទសម្រងថ្ងៃនេះក៏អត់ដូចឃើញមានដូរដែរបាទអត់មានអ្នកមកហងបាទអត់មានអ្នកមកដូចគ្នាបាទលួលញ៉ាំកាមកជើងពីសុខាមកព្រះចេញពីស្ពាក់សិតពីសិតពីរបស់ One Two ឲ្យទៅច្រឡាបានលើកឡាកោចេងបាទពិសេសអូសទៅក្រោមឲ្យទៅបាទតបាតបាលើឆ្នៃឆ្នៃមែនទេបាទគោះសំណាញ់ទៅទៀតបាទចូលវងបាទក្លប់សុខស្មាច់ហ្នឹងជើងមួយជាប់ហើយបាទអូនអូនចូលកណ្ដាលចាប់ដៃគ្នាបាទសូមអរគុណដល់ក្រុមទាំងពីរបាទដែលលេងយ៉ាងល្អតាមបច្ចេកទេសបាទល្អមើលមែនទេបាទទៅចឹងគឺលទ្ធផលគឺ friendship ក៏សូមមកសិក្សាហើយអឺនៅឆ្នៃសំណងក្នុងមួយបាទមើលបាល់មួយវាលើកជើងហ្នឹងបាទនេះអឺហើយចង់ផងសំបានទៅថតរូបកម្មវិធីបាទតែទៅម៉ែលើកជើងជើងໃຫយតើលើកតែគួរបាល់មួយវាលើកជើងតែដល់ក្នុងក្រុម